ាសួស្តីសួស្តីព្រះសួស្តីចាថ្ងៃនេះមានខ្ញុំសូមជម្រាបជូនអំពីបញ្ហាផលិតផលផលិតផលយើងចាគឺដំណាអាមនីគឺពិសេសខ្លាំងមែនតើណាមួយចាមានផលប្រយោជន៍ច្រើនចាគឺជួយបាន5យ៉ាងប្រភេទតែមួយចាគឺលៀបឈុតដំណាអាមនីនេះគឺចំណែងពេលវេលាហើយចំណែងទៀតចា៎ព្រោះអីនេះជួយបាន5យ៉ាងលើស្បែកមុខយើងដែលមានបញ្ហាដូចជាមុនជាន់កោសិកាចាស់ជួយខូចរិចរើចា៎គឺស្នាមជួយឬមួយក៏មានបញ្ហាមុនអីហ្នឹងអាចលៀបជាមួយឈុតនេះបានចា៎ឈុតអាមូនីនេះគឺពូកែតែម្ដងចា៎ធ្វើឲ្យស្បែកយើងស្រស់ថ្លាហើយមើលទៅហាក់ពេលជាវិញទឹកទឹកណាស់មួយណាចាអញ្ចឹងក្រុមមកអតិថិជនមានការគាំទ្រយ៉ាងច្រើនចាហើយគាត់រៀបមានសិទ្ធិភាពទទួលបានការពេញចិត្តខ្លាំងចាហើយគាត់ក៏ប្រាប់មិត្តភក្តិគាត់បងប្អូនគាត់មកជាវដើម្បីប្រើប្រាស់សម្អាតនៃជាបាននៅលើផ្ទៃមុខគាត់ណាចាហើយពេលនេះឥឡូវអតិថិជនមានការគាំទ្រខ្លាំងមែនតើហើយក៏យើងមានកម្មវិធីពិសេសមួយទៀតដែលមិនធ្លាប់មានកាលពីមុនយើងធ្លាប់តែមានកម្មវិធីអីបានយើងថែកដោជូនតាឡើងនេះដោយសារយើងគិតថាវិធីនឹងរដូវបន់ជុំអីផងដែរនៅដើម្បីថែជាទៀតបើសិនជាអតិថិជនយើងប្រញាប់ជឿមានពីពេលនឹងតទៅតាមពីបន់ជុំនោះគឺស្បានស្អាតមកស្អាតជាក្មេងពិតៗអញ្ចឹងណាចាចឹងចឹងដោយសារពួកគាត់ហ្នឹងសំឡងកចាថាគឺចង់ជឿឥឡូវអញ្ចឹងណាដើម្បីលៀមមកទៅពេលបន់ជុំទៅបានស្អាតរយៈពេលប្រហែលខែស្អាតតែម្ដងស្អាតភ្លឹមតែមកណាដូចក្មេងអញ្ចឹងណាហើយគាត់សំឡងកជាច្រើនអញ្ចឹងយើងក៏កដោថែជួយលេងនេះខ្លួនឲ្យគាត់មួយផងទៅដើម្បីឲ្យស្អាតប្រគ្នាវិញណាចាស្អាតតែមុខស្អាតតែខ្លួនតែម្ដងចាអញ្ចឹងសូមរួមរងណាស់ណាឲ្យតែមានបញ្ហាដូចជារៀបរាប់ខាងលើហ្នឹងអាចជួយយកទៅប្រើបានចំពោះនៃរៀបមុខអាមូនីហ្នឹងហើយទទួលបានការពេញចិត្តមិនខានណាអតិថិជនក៏ឡងមានការអរគុណខ្លាំងតែចា៎ហើយយើងក៏មានលេខរៀបខ្លួនអាមូនីមួយលើកមកបង្ហាញដើម្បីជម្រាបជូនអតិថិជនរបស់យើងនៃអាមូនីនេះចា៎លេខរៀបខ្លួនចា៎ចា៎ចា៎សូមណែនាំអំពីអត្ថប្រយោជន៍នៃលៀបខ្លួននេះគឺវាមានចំណុចខ្លាំងពិសេសមកចាហើយចំពោះអ្នកមានបញ្ហាស្បែកដូចជាមានស្នាមជ្រួញមានអាក្រុយឬក៏មានបញ្ហាផ្សេងទៀតដូចគ្មានសំណើមអីហ្នឹងគឺរយៈពេល5ថ្ងៃក្រោយដល់មានលទ្ធផលល្អវាមិនត្រឹមតែជួយឲ្យកម្ចាត់បញ្ហានានាបានពីថែមទៅជួយបំពេញស្បែកនោះឲ្យមានភាពក្មេងជាងវ័យហើយទន់រលោងគួរចុះស្ទីអូឯងចាចាធម្មតាវិញរៀងចំណាស់តិចឬមួយក៏យើងមិនបានថែទាំជ្រើសរើសលេលៀបមិនបានត្រឹមត្រូវចាធ្វើឲ្យស្បែកយើងនឹងរឹងវិញ្ញំក្រៀមហើយស្រងតាក្រឹតហ្នឹងហើយវារៀងរឹងហើយពេលដែលវាលេងទៅស្បែកយើងមិនដែរវារំខានទន់ទលោគួរចង់ស្ទាបហើយស្ទាបអានេះទៅពោះខ្លួនយើងចង់ស្ទាបទៅពោះអ្នកផ្សេងវិញបើស្បែកយើងទន់នេះវារំខានស្ទាបដែរចាអញ្ចឹងបងប្អូនរុំរងឡើងណាហើយយើងមានចំនួន250ក្រាមនេះនឹងមកកន្លោ500ក្រាម
គឺលៀបលែងនឹងទៅមានសុខភាពយ៉ាងពិតប្រាកដតែម្ដងណាទទួលការពេញចិត្តចា៎ហើយក៏សូមអរគុណដល់ទិសទីជនទាំងអស់ហើយនឹងជួយតឲ្យមានសម្រស់ស្អាតស្អាតទទួលជោគជ័យគ្រប់ភារកិច្ចចា៎អរគុណជម្រាបលា